បាទតាមរយៈការពិសោធន៍កន្លងមកយើងឃើញឧបករណ៍ជាច្រើនដែលបានបង្កើតសូមានរបារលុយមញោមកូតជាមួយនឹងអេប៉ុងអេប៉ុងបាទហើយនឹងកាវដែលមានមាត់ស្ដាងដាក់ទឹកបាទយើងយកដៃយកមកឆ្លក់ទឹកហើយកូតក៏វាបង្កើតបានជាសូដាអញ្ចឹងតាបំពង់នេះបំពង់ពីរនេះអាចបង្កើតបានសូដែរឬទេអញ្ចឹងខ្ញុំសាកឲ្យលោកគ្រូពិសោធន៍មើលលើបំពង់នេះមុនយើងចាំដែរបាទក្រវីមើលតាក្រវីមើលបាទបាទក្រវីមើលក្រវីឲ្យខ្លាំងបាទបាទបាទហើយសាកលើបំពង់នេះវិញអញ្ចឹងមានចំណល់ទេហេតុអ្វីបានជាបំពង់នេះយើងក្រវីទៅមិនមានសូហើយបំពង់នេះក្រវីទៅបែរជាមានសូវាអាចបង្កើតសូបានខ្ញុំកំពុងតែឆ្ងល់ដែរហេតុអ្វីបានជាអានេះខ្ញុំក្រវីទៅអត់មានហើយបានជាមានបាទខ្ញុំកំពុងតែឆ្ងល់ចង់សួរលោកគ្រូថាតើហេតុអ្វីលោកបាទបាទដូច្នេះខ្ញុំនឹងធ្វើការបកស្រាយតាមច្បាប់បែរនយីនៅពេលដែលយើងក្រវីនេះក្រវីបំពង់នេះបាទផ្នែកខាងចុងបាទផ្នែកខាងចុងបំពង់នេះមានលបឿនខ្យល់លឿនបាទលបឿនខ្យល់លឿនបង្កើតបានជាសម្ពាធទាបឯផ្នែកខាងក្រោមនេះលបឿនខ្យល់យឺតបង្កើតបានជាសម្ពាធខ្ពស់អញ្ចឹងខ្យល់គឺវាផ្លាស់ទីពីក្រោមឡើងទៅលើពីផ្នែកសម្ពាធខ្ពស់ទៅសម្ពាធទាបបាទបាទបាទប៉ុន្តែហេតុអ្វីបានជាវាអាចបង្កើតសូរបានលោកគ្រូមានសង្កេតឃើញទេយើងឃើញមាននៅលើបំពង់យើងមានអីមានកាញ់កាញ់បាទផ្នែកកាញ់ហើយវាមានចម្ងាយរបស់វាយ៉ាងម៉េចស្មើគ្នាស្មើគ្នាដូច្នេះនៅពេលដែលខ្យល់បុកទម្លុះចូលពីផ្នែកខាងក្រោមនេះវាទៅប៉ះផ្នែកកាញ់កាញ់នេះបាទបាទបង្កើតបានជាការទង្គិចបាទទង្គិចកាលណាទង្គិចបង្កើតបានជាលំញ័ររហូតដល់ហ្វ្រេកង់គ្រប់គ្រាន់មួយវាបង្កើតបានជាសូបាទបាទយើងអាចស្ដាប់លើបាទយើងអាចស្ដាប់លើដូច្នេះជាងឃើញហើយផ្នត់កង្កាញ់កង្កាញ់នេះគឺវាមានចម្ងាយរបស់វាស្មើគ្នាអញ្ចឹងការទង្គិចរបស់វាការទង្គិចរបស់ម៉ូលេគុលខ្យល់ហ្នឹងគឺជាការសង្កត់ដែលមានលក្ខណៈជាខួបបាទបាទអញ្ចឹងវាអាចបង្កើតជារលកជ្រុំនឹងបង្កើតបានជាសូឬតង់ណាបាទតង់បាទអញ្ចឹងវាមានកន្លែងខ្លះគឺខ្ញុំវាយឺតទៅវាអត់សូវលឺទេតែដល់ពេលក៏វាខ្ពស់វាលឺសូវតែខ្លាំងខ្លាំងបាទបង្កើតបានតង់តង់របស់វាគឺខ្ពស់ដែរខ្ពស់ដែរបាទអញ្ចឹងដើម្បីបញ្ជាក់បង្ហាញថាតាខ្យល់ពិតជាចូលតាមក្រមហើយចេញមកខាងលើមែនយើងមានការពិសោធន៍មួយបាទខ្ញុំមានក្របស្នោទួយទួយនេះបាទហើយខ្ញុំនឹងដាក់ផ្អឹបនៅមាត់បំពង់ខាងក្រមបាទឃើញទេអូបាទគឺវាចេញក្រៅមែនបាទបាទបាទអញ្ចឹងលោកគ្រូយល់ហើយចំពោះបំពង់នេះវិញតើលោកគ្រូយល់យ៉ាងម៉េចដែរបានជាវាមិនអាចបញ្ចេញសូរបានបាទបើតាមទោះបីជាលោកគ្រូប្រឹងក្រវីខ្លាំងយ៉ាងណាក៏ដោយបាទបើតាមដែលលោកគ្រូបញ្យល់មិនមិញដោយសារតែវាបំលាស់ទីរបស់ខ្យល់គឺដូចគ្នាគឺពីក្រោមឡើងទៅលើដូចគ្នាហើយសម្ពាធខាងលើសម្ពាធខាងក្រោមខុសគ្នាមែនបាទបាទខាងលើគឺសម្ពាធខ្សោយខាងក្រោមគឺសម្ពាធខ្លាំងក៏ប៉ុន្តែវាអត់លើសូរស្នូដោយសារតែបញ្យល់របស់យើងនេះគឺវាអត់មាន
អង្កាញ់អង្កាញ់អូបាទអត់មានអង្កាញ់កាញ់បាទបាទអញ្ចឹងទៅគឺមូលគឺខ្យល់ដែលវាបំផ្លាស់ទីនៅក្នុងនេះគឺมันបានទង្គិចរវាងផ្នត់របស់តយោទេគឺវាទៅវាទៅស្របតែម្ដងស្របតែម្ដងបាទអញ្ចឹងវាមិនអាចបង្កើតឲ្យមានលំញយវាមិនអាចបង្កើតឲ្យមានលំញយមួយដែលមានព្រៃកង់គ្រប់គ្រាន់ទេបាទបាទកន្លែងនេះហើយដែលធ្វើឲ្យវាមិនលេងបាទបាទអញ្ចឹងលោកគ្រូយល់ច្បាស់ហើយតើ